បាទហើយសម្រាប់ការជិះយន្តហោះអីមកវិញត្រឡប់មកតឯងមិនដែរមានអារម្មណ៍មិនដែរអឺសម្រាប់ខ្ញុំក៏រៀងភ័យដែរបងថ្ងៃនោះដោយសារតែយន្តហោះវា delay ជើងដល់ទី2ម៉ោងដល់ពេលយើងនៅតឯងហើយយើងអាចចេះភាសាអង់គ្លេសក៏ដូចជាភាសាវៀតណាមដែរដូចអញ្ចឹងជើងហោះតោះមក4ហើយដល់មក4អត់មានឃើញយន្តហោះមកចាប់ស្មានថាយន្តហោះហោះក្បាត់ហើយដល់ពេល20%តឯងភ័យតើជិះកន្លែងទៅវៀតណាមប្រៀបធៀបអឺការបើជុំថ្នាក់ជាតិអាចនិយាយថាគាត់សមត្ថភាពប្រហាក់ប្រហែលយើងឬក្រោមជំនុំជាតិទាំងផ្សេងទៅដែរអឺសម្រាប់គាត់គឺអត់មានអីដល់ល្អលើខ្មែរបងនិយាយទៅមិនមើលងាយគេប៉ុន្តែសមត្ថភាពនៅក្រោមយើងបងពេលហ្នឹងមិនអាចនិយាយមែនបងតើស្រុកគេបើអត់មានអ្នកចាំលេអត់មានប្រមូលទៅនាំទៅខ្ញុំអត់ទៅទេព្រោះយើងអត់ចេះភាសាទូបានលុយច្រើនដល់អត់ទៅបាទញ៉ាំទៅបងក៏ពីវៀតណាមវិញដែរអឺបាយចិត្តបងតបានលោកគុំឈ្នះបងពេលហ្នឹងកន្លះក៏អីគូប្រកួតរបស់យើងហ្នឹងក៏មិនដែរសម្រាប់គាត់អត់អីសមត្ថភាពគាត់ក៏រឿងដល់ដែរបន្តថានៅក្រៀងនៅក្រុមខ្ញុំយើងជួបជួយគេអីវាភ្លេចដែរក្រែងខាងត្បូងបងក្រែងខាងត្បូងបាទបើយ៉ាងដាក់គ្នាមកសិនបាទបងជួបដៃយីសម្រាប់គាត់ល្អតែដៃបងយើងទៅដៃគាត់ណែដៃគាត់ជិញមួយមកធ្ងន់បងតែអ្វីដែលសំខាន់គឺខ្ញុំដឹងពីដៃគាត់ធ្ងន់យើងបាត់ដៃច្រើនបាត់ដៃច្រើនបាទកាត់ចង្វាក់បានល្អវិញដែរបាទយើងប្រើជើងកាត់យកវិញបាទសម្រាប់បទពិសោធន៍ទៅប្រកួត Kickboxing នៅប្រទេសវៀតណាមតើបងណាងទទួលបានអីខ្លះសម្រាប់ខ្ញុំបានបទពិសោធន៍ថ្មីមួយដែលបានចេញក្រៅស្រុកហើយក៏ដូចជាបានប្រកួតលក្ខណៈ Kickboxing ហើយក៏ទទួលបានជ័យជំនះទៀតហើយក៏បានយកចិត្តស្នេហ៍អើយកគ្នាចិត្តបងប្អូនដែលថាយើងមិនអាចទៅរួចបាទបងបាទហ្នឹងគឺរឿងមួយដែលសំខាន់ដែរបាទហើយសម្រាប់ការជិះយន្តហោះអីមកវិញត្រឡប់មកតឯងមិនដែរមានអារម្មណ៍មិនដែរអឺសម្រាប់ខ្ញុំក៏រៀងភ័យដែរបងថ្ងៃនោះដោយសារតែយន្តហោះវា delay ជើងដល់ទី2ម៉ោងដល់ពេលយើងនៅតឯងហើយយើងអាចចេះភាសាអង់គ្លេសក៏ដូចជាភាសាវៀតណាមដែរពេលអញ្ចឹងជើងហោះត្រហោះមក4ហើយដល់មក4អត់មានឃើញយន្តហោះមកចាប់ស្មានថាយន្តហោះហោះស្បាត់ហើយដល់ពេល20%តែឯងភ័យតើលើមក4កន្លះបានយន្តហោះមកដល់អូអញ្ចឹងអត់មានបានសួរទៅខាងណាទេចាំមើលតែបើអត់ទេពិសាហ្នឹងពេលគួរជួយកន្លះទៅកែរែងទៅដងគឺបស៊ីជាងតាំងតាំងផងបាទសម្រាប់ខ្ញុំរៀនតាំងបងដោយសារតែនេះជាលើកទី1ដែលយើងជិះក្រៅស្រុកហើយលេខគូលក្ខណៈ Kickboxing ទៀតបាទអញ្ចឹងណាឯងទៅជិះលើកទី1ជិះក្រៅស្រុកលើកទី1ទេអឺជាលើកទី2សម្រាប់ខ្ញុំប៉ុន្តែលក្ខណៈពូត Kickboxing គឺជាលើកទី1បាទប៉ុន្តែធ្លាប់ប្រកួតជើងឯកជាតិពីមុនបាន2-3ពូតដែរបាទអញ្ចឹងណាឯងគិតថាយើងធ្វើបានល្អទេសម្រាប់ខ្ញុំគិតថាមិនថាលទ្ធផលឈ្នះឬចាញ់ទេខ្ញុំគិតពីនោះដឹងថាវាយអស់ហើយធ្វើមិនក៏មិនខុសលក្ខខណ្ឌគេតែប៉ុណ្ណឹងឯងបាទបើប្រៀបធៀបកីឡាករវៀតណាមប្រៀបធៀបការវិលជុំថ្នាក់ជាតិអាចនិយាយថាគាត់សមត្ថភាពប្រហាក់ប្រហែលយើងឬក្រោមជំនុំជាតិទាំងផ្សេងទៅដែរអឺសម្រាប់គាត់គឺអត់មានអីត្រឡប់លើខ្មែរបងនិយាយទៅមិនមើលងាយគេប៉ុន្តែសមត្ថភាពនៅក្រោមយើងបងបាទពេលហ្នឹងមិនអាចគិតថាទៅលទ្ធផលយើងអាចទទួលបានជ័យជំនះមុនទៅវិញទៅសម្រាប់ខ្ញុំចាប់ទឹក3មានទំនឹងចិត្តថាឈ្នះបាទយើងបាយចូលទៅច្រើនបាទបងបាទមានត្រូវកន្លែងណាបងគេខ្លះទេអត់អីបងអត់អីការពីបានសាទាំងអស់បាទបងបាទដោយសារតែយើងមានបបិសោខាត់នឹងខ្លួនបាទដែរដោយសារតែយើងមុនចេញក៏យើងបានត្រៀមខ្លួនបានល្អដល់ពេលអញ្ចឹងយើងមានទំនុកចិត្តច្រើនបងបាទពេលប្រកួតដល់មានការឆែកមើលវីដេអូឯខ្លះខ្លះអាហ្នឹងឆែកបងឆែកបងដោយសារតែយើងមើលពីប្រវត្តិដៃគូរបស់យើងគេល្អអីគេអត់អីអញ្ចឹងបងបាទចំពោះការប្រកួតខាងមុខនេះយើងជឿជាក់បានមិនដែរសម្រាប់ខ្ញុំ
អត់ផងដល់ដៃគូគឺអត់ហ៊ាននិយាយទេបងអ្វីដែលសំខាន់គឺប្រកាសបានល្អបកូនអស់សមត្ថភាពបងក្នុងកម្មវិធីហ្នឹងប្រកាសស្បឹកវ៉ាន់ស្រេចកូហ្វីនអានបងកូហ្វីនអានបងហ្វីនអានខ្វាយលក្ខណៈអីដែរគឺខ្វាយឬក៏គុណខ្មែរមិត្តភាពសំណាបខ្វាយហើយជា5ទឹកបងបើទៅតាមទឹកអញ្ចឹងដៃគូជឿជាតិអីក៏អត់ដឹងដែរអត់ដែរដឹងទៅដល់ថ្ងៃដាក់តែម្ដងបាទហើយថ្ងៃដល់ឡើងទៅដល់ប្រៃលទ្ធភាពអស់លទ្ធភាពបងបាទបងបាទមែនជាចុងក្រោយមានអ្វីនិយាយទៅកាន់អ្នកគាំទ្រគឺអរគុណដល់ពុកម៉ែបងប្អូនហើយបងៗគុំខ្វាយក៏ដូចជាបងៗរបស់ខ្ញុំបាទហើយគាំទ្រខ្ញុំក៏ឡងមកក៏អរគុណហើយកំភ្លេចសប្តាហ៍ក្រោយថ្ងៃទី14ខ្ញុំគុណដល់ពីនអឺខ្ញុំមកគាំទ្រឲ្យល្អឲ្យបានជោគជ័យបាទហើយមួយទៀតណាណាមានអីប្រៃប្រាំទៅកាន់បងប្អូនកីឡាទៀតថាគាត់មានបទពិសោធន៍ជីវិតផុសមកតឯងមានអីបាទដែរគាត់បទពិសោធន៍ខ្ញុំអត់មានអីប្រៃប្រាំប៉ុន្តែថ្ងៃហ្នឹងដល់តែភ័យបងដោយសារតែយើងនៅតឯងហើយយើងអត់ចេះវិសាជុំទៅមួយសំណត់ទេដោយសារតែប្រមូតទៅគាត់ជិញទៅហុងកុងមុនគាត់ជិះយន្តហោះទៅហុងកុងជិញមក2ហើយខ្ញុំលើកយន្តហោះមកខ្មែរមក4ហើយគាត់បានជូនយើងដាក់ដាក់អាកន្លែងហ្គេតដែលត្រូវអូដែលត្រូវរងចាំបាទហ្គេតរងចាំរួចហើយដល់ពេលដល់មក4ហើយអត់ឃើញអត់ដឹងវាយឺតយ៉ាវអឺគេប្រតិកេប្រាប់យើងគេនិយាយភាសាអង់គ្លេសតែខ្ញុំស្ដាប់អត់បានវាអត់ចេះអង់គ្លេសដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងគេឌីលេដាក់ឌីលេម៉ោង1ម៉ោងអញ្ចឹងណាបាទគេនិយាយប្រាប់តែយើងខ្ញុំអត់ចេះស្ដាប់អត់បានអញ្ចឹងអារម្មណ៍របស់ម្នាក់អីភ័យហ្នឹងភ័យគឺដោយសារតែម្នាក់ឯងហ្វោភ័យអារឿងជុំហោះហ្នឹងអត់តោះឃើញមើលហ្វោបាទគេហោះទៅអស់ហើយហ្នឹងគេភ័យខ្ញុំជិះហោះ2ដងហើយជឿទៅទៅគេថាហោះមក4មក3កន្លះគេឲ្យយើងឡើងចាំអត់ហើយដល់ពេលដល់មក4ហ្នឹងអត់មានឃើញយន្តហោះមកចាំមកកន្លែងហ្គេតទេយើងត្រូវចាំហ្នឹងភ័យពេលពេលណាឯងគាត់ថាយើងជិះតែឯងអារម្មណ៍របស់យើងគិតថាយើងឯកាភ័យបងថ្មីបានមកដល់ទីហើយចាត់ពេលនោះគឺភ័យមកភ័យចង់មកទីហ្នឹងមកដល់ស្រុកខ្មែរវិញមកដល់ខ្មែរមានអារម្មណ៍មិនដែរហើយឯមួយទៀតដល់ពេលម៉ោង4កន្លះយើងឡើងដល់ម៉ោង5ជាងហោះវារត់លើអាផ្លូវហោះវារត់ដល់ហ្នឹងទៅវារត់រត់រត់វាឈប់វិញវាចូលមកខាងវាថាយន្តហោះវាមានបញ្ហាវាសុំឆែកយន្តហោះវា50នាទីទៀតដល់ពេលអញ្ចឹងអូគាត់អារម្មណ៍មិនមកអញវល់គេដូចយន្តហោះតែជាណាអាចថានេះជាលើកទី1របស់ម្ដងអីក៏យ៉ាងម៉េចដែរតែជួបបែបនេះសម្រាប់ខ្ញុំជាហោះ3ដងប៉ុន្តែជួបលើកទី1ដែលចឹងមួយបញ្ហាយឺតយ៉ាងចុះចុះថាលើកមានលើកទី3ទី4ទៀតព្រោះថាយើងតែឯងយើងអាចថានឹងទៅទៀតទៅបើថាទៀតឯងតែឯងហើយខ្ញុំនិយាយមែនបងតើស្រុកគេបើអត់មានអ្នកចាំលេអត់មានប្រមូតទៅនាំទៅខ្ញុំមកទៅឯងមួយយើងអត់ចេះភាសាទូបានទៅចាំដល់អត់ទៅអត់នឹងផ្លូវណាងែងៗពេញហ្នឹងបាទវ័យស្រុកគេមួយស្រុកខ្មែរស្រុកខ្មែរយើងនិយាយស្ដាប់គ្នាបានតើគាត់ពេលហ្នឹងអារម្មណ៍នឹកប្រពន្ធកូននឹកអីហ្នឹងគាត់ភ័យបងភ័យខ្លាំងនឹកថាទៅមិនបានរត់ដល់ផ្ទះវិញមកដល់ស្រុកខ្មែរបាទមកអរគុណច្រើនតែជិះផ្លៃ